អូមិនអីទេកូនចាំម៉ាក់លួចផ្ញើឲ្យ5លានរៀលណាបាទអរគុណច្រើនមែនទែនអ្នកម៉ាក់តើអ្នកម៉ាក់ត្រូវសន្យាជាមួយកូនកុំប្រាប់លោកប៉ាឲ្យដឹងណាបើសិនជាលោកប៉ាដឹងកូនប្រកាសជាស្លាប់មិនខានទេឋានពេលដែលទទួលបានលុយដែលម៉ាក់របស់គេផ្ញើឲ្យហើយលុះដល់ម៉ោងណាត់ជួបឋានក៏អស់កលានាងនាំនាងទៅក្លឹបវិញមិនបាននាំទៅញ៉ាំអាហារពេលល្ងាចស្អីទេសួស្តីអ្នកនាងអរគុណអ្នកនាងខ្លាំងណាស់ដែលផ្ដល់កិត្តិយសឲ្យខ្ញុំថ្ងៃនេះចាលោកតែខ្ញុំគិតថាយើងមកកន្លែងនេះតែពីរនាក់វាមើលទៅដូចជាមិនសមទេបាទអ្នកនាងតាមពិតទៅខ្ញុំក៏មិនចង់នាំអ្នកនាងមកទីនេះដែរនិយាយតាមត្រង់ចុះអ្នកនាងខ្ញុំគឺជាមនុស្សប្រុសប្រកាយអៀនខ្លាំងណាស់អញ្ចឹងហើយបានជាខ្ញុំនាំអ្នកនាងមកទីនេះព្រោះតែខ្ញុំមិនចង់ឲ្យគេឃើញអូខេខ្ញុំជឿតាមលោកចុះណាអាយ៉ាអាឋានអើយមើលចុះទំនងណាស់នាងស្លៀកពាក់អញ្ចឹងហ៎មើលទៅទំនងដល់ហើយអ្នកនាងអ្នកនាងថ្ងៃនេះស្លៀកពាក់អញ្ចឹងទៅពិតជាស្អាតខ្លាំងណាស់ហើយមិនដឹងជាស្អីទេលោកកុំមកបញ្ចូលខ្ញុំអីអ្នកនាងដឹងទេពេលដែលខ្ញុំបានជួបតានាងភ្លាមអ្នកនាងបានឆក់យកបេះដូងនិងកែវភ្នែកទាំងគូរបស់ខ្ញុំបាត់ទៅហើយតើបេះដូងរបស់អ្នកនាងទំនេរទេតើអ្នកនាងអាចទទួលយកបេះដូងរបស់ខ្ញុំបានទេថាម៉េចភ្លាមភ្លាមអញ្ចឹងខ្ញុំទទួលយកមិនបានទេហើយណាមួយលោកគឺជាកូនប្រុសរបស់ម្ចាស់ក្រុមហ៊ុនអាចចំណែកនាងខ្ញុំវិញត្រឹមតែជាបុគ្គលិកធម្មតាខ្ញុំមិនស័ក្តិសមជាមួយនឹងលោកទេខ្ញុំគិតថាពួកយើងទាំងពីររាប់អានគ្នាធម្មតាទេមិនអីទេអ្នកនាងក្តីស្រឡាញ់មិនប្រកាន់ឋានៈទាបខ្ពស់មានសក្រឬមាននោះទេសំខាន់ឲ្យតែអ្នកនាងព្រមទទួលយកបេះដូងរបស់ខ្ញុំទៅខ្ញុំសប្បាយចិត្តពេកហើយប៉ិតមែនទេឡងរឿងនេះសូមលោកទុកពេលឲ្យខ្ញុំសិនព្រោះមានបរិសុទ្ធច្រើនណាស់គេមិនសមស្រឡាញ់ខ្ញុំតែខ្ញុំបដិសេធទាំងអស់អាយ៉ាស្រីម្នាក់នេះមិនងាយអូកាឡាបានទេអូអញ្ចឹងមើលទៅខ្ញុំអាចមានសង្ឃឹមទេហើយប្រហែលជាគ្មានសង្ឃឹមទេមើលទៅនោះមិនអីទេអ្នកនាងអញ្ចឹងខ្ញុំនឹងព្យាយាមកាត់ចិត្តឲ្យមិនឲ្យអ្នកនាងពិបាកចិត្តដោយសារតែខ្ញុំទេមិនអីទេអញ្ចឹងខ្ញុំបើកចិត្តទទួលយកបេះដូងលោកចុះហើយនិយាយការពិតទៅចុះខ្ញុំក៏មានអារម្មណ៍ល្អជាមួយលោកខ្លះៗដែរអញ្ចឹងអរគុណច្រើនហើយអ្នកនាងអញ្ចឹងយើងជួលកែវមួយទៅពេលនោះឋានក៏លបងលងលោមឲ្យញៀងផឹកតលតែស្រវឹងរហូតទៅមុខលែងរួញពេលនោះឋានក៏ចាប់ផ្ដើមឆ្លៀតឱកាសតែម្ដងអូនអូនយ៉ាងម៉េចទៅហើយទៅផ្ទះរួចទេនឹងម៉េចម៉ាទុកឲ្យខ្ញុំជាអ្នកជូនទៅហើយផឹកលែងកើតហើយអូយខ្ញុំស្រវឹងហើយជូនខ្ញុំទៅផ្ទះវិញទៅខ្ញុំងងុយគេងខ្លាំងណាស់បានដៃឯងទៀតហើយអាឋានអើយពេលនោះឋានក៏គ្រានាងចេញទៅក្រៅចាយដនអីក៏បានជប់នឹងដាវនិងបុគ្គលិកផ្សេងទៀតណែឡោះលោកធ្វើស្អីនឹងមិនបានជាតារីស្វឹងខ្លាំងយ៉ាងនេះហើយអីក៏សោយ៉ាងនេះមិនបានជាមកជប់នាងនៅកន្លែងនេះទៅវិញដាច់លៀបខ្ញុំហើយហើយគួរឲ្យក្តៅក្រហាយមែនអូគឺគ្មានអ្វីទេដារីថ្ងៃហ្នឹងនាងសេតពេកក៏ហៅខ្ញុំមកកំដរនាងទៅឥឡូវនេះនាងផឹកស្រវឹងខ្លាំងហើយខ្ញុំក៏គិតថានឹងជូននាងទៅផ្ទះអញ្ចឹងហ៎ប្រកាសអត់ហ្នឹង
ថាជូននាងទៅផ្ទះវិញនោះឬមួយក៏ជូនទៅផ្ទះអ៊ំជីស្រីឆ្នាំនេះតាមមកផ្ដាច់លៀបឯងមែនណែអ្នកនាងកុំចេះតែគិតអាក្រក់លើខ្ញុំពេកខ្ញុំមិនមែនជាមនុស្សអញ្ចឹងទេខ្ញុំជាមនុស្សប្រុសមានទំនួលខុសត្រូវខ្ញុំមកផឹកពីអ្នកនាងហើយបើនាងស្រវឹងហើយខ្ញុំមិនជូននាងទៅផ្ទះទុកនាងចោលនៅក្លឹបនេះតើមានរឿងអ្វីកើតឡើងទៅហើយណាមួយទៀតដារីគេគឺជាបុគ្គលិកក្រុមហ៊ុនរបស់យើងខ្ញុំមិនទៅធ្វើស្អីផ្ដេសផ្ដាសអញ្ចឹងទេកុំចេះតែនិយាយផ្ដេសផ្ដាសសិតតែគ្នាឯងទេអូខេបាទអញ្ចឹងគួរឲ្យគោរពខ្លាំងណាស់អញ្ចឹងមិនអីទេបកគលដារីមកឲ្យខ្ញុំមកព្រោះមើលទៅនាងស្រវឹងខ្លាំងហើយទុកឲ្យខ្ញុំជាអ្នកជូននាងយកទៅកន្លែងវិញលោកចង់ទៅណាក៏ទៅទៅខ្ញុំអស់គុណខ្លាំងហើយលោកសុភិបបរោះអឺមិនអីទេអ្នកទាំងពីរដារីគេនៅចិត្តផ្ទះរបស់ខ្ញុំទឹកឲ្យខ្ញុំជូនគេទៅផ្ទះក៏បានដែរណាកុំឲ្យអ្នកនាងនឹងលោកពិបាកអីអូអញ្ចឹងអូខេអញ្ចឹងក៏បានដែរអើអញ្ចឹងអ្នកទាំងអស់គ្នាបាយគ្នាត្រំនឹងចោះណាព្រោះស្អែកយើងត្រូវចោះទៅមើលកម្រងសាំងសង់របស់យើងផងណែលោកស្អែកអញ្ជើញមកពីព្រឹកបន្តិចមកណាកុំឲ្យណាត់ម៉ោង8មកម៉ោង10ឯសោះខ្ញុំមិនចូលចិត្តទេអូខេខ្ញុំដឹងហើយណានាងមិនបាច់និយាយច្រើនដងដាក់ខ្ញុំទេពេលនោះពួកគេក៏បំបាយគ្នាទៅផ្ទះរៀងរៀងខ្លួនលូស្អែកឡើងលោកដឹងទេកម្រងនេះយ៉ាងសហការជាមួយលោកណាំហៀងគាត់ជាដៃគូរកស៊ីវិនិយោគជាមួយក្រុមហ៊ុនប៉ែរបស់លោកយូរណាស់មកហើយហើយទៅដល់ប្រយ័ត្នផងព្រោះនៅទីនោះគឺជាការដ្ឋានសាងសង់កំពុងតែសាងសង់ប្រយ័ត្នមានគ្រោះថ្នាក់ណាបាទលោកស្រីប្រធាននិយាយប្រាប់ធ្វើមើលតែខ្ញុំនឹងជាកូនក្មេងទៅហើយលុះពេលទៅដល់ការដ្ឋានសាងសង់តោះចុះទៅលោកយើងមកដល់ហើយឋានពេលចុះពីលើឡានក៏ប្រទះឃើញដៃគូលអាយ៉ាដៃគូលតើអូយសំឡាងហើយដែលខ្ញុំនេះឆ្លាតឃើញមុនបើមិនចឹងទេប្រកាសជាជន់មុតបាត់ហើយពេលនោះឋានដាក់ជើងមកឆ្វេងម្ដងស្រាប់តែជន់អាចឆ្កែអូយធំក្លិនស្អីអីក៏ស្អុយអាក្រក់ម្លេះនេះមិនមែនស្អុយតានាងទេសូម្បីតែខ្ញុំនេះក៏ស្អុយដែរមិនដឹងថាស្អុយអ្វីទេឬមួយក៏ស្អុយក្លិនខ្លួនតានាងទីដឹងមិនបានបាញ់ទឹកអប់ទេមើលទៅស្រីអីក៏ក្រិចហើយស្មោកគ្រប់បែបនេះអញ្ចឹងហើយបានគ្មានអ្នកណាស្រឡាញ់នោះណែលោកឆាប់បិទមាត់ចឹងរបស់លោកព្រាមទៅចឹងរៃយោហើយអាចស្អីទៅនេះមកនៅក្រោមបាតជើងរបស់ខ្ញុំវិញអូយស្អុយខ្លាំងណាស់អូយគួរឲ្យខ្ពើមណាស់ឯណាទៅទៅយកទឹកនៅទីណាជូនខ្ញុំទៅលាងជើងចਿੰញទៅអូយស្អុយខ្លាំងណាស់លោកអើយអូយគួរឲ្យខ្ពើមណាស់នៅខាងនោះខាងទេឆាប់ទៅលាងទៅស្លាសំមុខនេះហើយកម្មពីរបស់លោកនេះហើយដើរគ្មានព្រលឹងក្នុងខ្លួនខួរក្បាលគិតតែរឿងអត់ប្រយោជន៍ម៉ាក់វីខាន់ស្អែកនេះបងត្រូវទៅប្រទេសចិនហើយណាហើយបងទៅរយៈពេល2សប្តាហ៍ព្រោះថានៅខាងនោះគេមិនពេញចិត្តនឹងគម្រោងរបស់យើងដែលធ្វើឲ្យគេទេពួកគេចង់ឲ្យបងទៅពិភាក្សាជាមួយគេដោយផ្ទាល់មាត់ណាក៏ប៉ុន្តែភាសាចិនរបស់បងនិយាយមិនសូវបានល្អទេបងចង់ឲ្យអូនទៅជាមួយណាគ្រាន់បាននិយាយការងារជួយបកប្រែឲ្យបងចាស់ប៉ាវៀមានអីបានតាណាមួយកូនឋានក៏មិននៅផ្ទះដែរអូននៅម្នាក់ឯងក៏អត់សុខខ្លាំងណាស់ដែរអញ្ចឹងអូនត្រៀមចាំអីវ៉ាន់ហើយ2ថ្ងៃក្រោយមកឋានហើយនឹងដើរក៏បានចុះទៅការដ្ឋានសំណង់ដើម្បីសិក្សាបន្ថែមពីតម្រូវការរបស់អតិថិជនណែគាត់នេះដើរលឿនបន្តិចមកកំដៅវឹកវឹកអញ្ចឹងស្មានណាដល់ទៅមើលទៅដូចគ្មានព្រលឹងក្នុងខ្លួនសោះ
មិនដឹងថាយប់មិញនេះទៅធ្វើរឿងស្អីស្មោក្រោកទៀតទេបានជាគ្មានកម្លាំងអញ្ចឹងអេស្រីឆ្នះនាងមិនដឹងទេអីខ្ញុំគឺជាកូនប្រុសក្នុងតកូលអភិជនខ្ញុំមិនដែលមកពិបាករឿងចឹងចឹងទេឥឡូវនេះខ្ញុំត្រូវធ្លាក់ខ្លួនមកធ្វើការពិបាកជាមួយពួកនាងនេះហើយខ្ញុំហ្នឹងពិតជាអស់កម្លាំងខ្លាំងណាស់ហើយមិនបានជាចោតខ្ញុំទៅរឿងអាក្រក់អាក្រក់ទៅវិញនាងនេះចាំមែនហើយខ្ញុំគ្មានកម្លាំងទេមិនមែនដូចស្រីឆ្នះឯងកម្លាំងដូចក្របីទេហើយហ៊ានជេរខ្ញុំថាកម្លាំងដូចក្របីផងហ៎ហើយអាគាត់ឯងនេះពិតជាអន់ចរិតមែនលោកជាមនុស្សប្រុសឲ្យចេះគិតផងក្រាន់តែដើរប៉ុណ្ណឹងក៏ត្អូញអស់កម្លាំងបើអញ្ចឹងលោកទៅទិញសរងស្លៀកវិញទៅខ្ញុំសូមប្រាប់ជាមុនទីនេះគឺជាការរឋានសូមចាប់អារម្មណ៍បន្តិចទៅប្រយ័ត្នមានគ្រោះថ្នាក់ណានិយាយចប់ដាវក៏បានដើរខាងមុខឋានពេលនោះស្រាប់តែមានដែកមួយធ្លាក់ពីលើអាគារសំដៅមកលើដាវឋានគឺនេះប្រយ័ត្នទូទៅរុញដាវចេញបណ្ដោះឲ្យដែកនោះធ្លាក់ចំឋានទៅវិញអេលោកឋានហើយលោកយ៉ាងម៉េចទៅហើយលោកឋានអូយអូយជួយផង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 ពេលនេះលោកឋានត្រូវរបួសហើយឆាប់ហៅឡានពេទ្យព្រាមមកលោកលោកកុំកាត់អីណាអើយខ្ញុំភ័យខ្លាំងណាស់លោកមិនត្រូវកាត់អីទេពេលនោះឋាននៅដឹងខ្លួនទេហើយនិយាយបានតិចតិចណែស្រីឆ្នោះនាងប្រាប់ឲ្យខ្ញុំប្រយ័ត្នតែនាងខ្លួនឯងមិនប្រយ័ត្នសោះចង់មែនហើយស្រីឆ្នោះឯងនេះឃើញទេធ្លាក់មកលើខ្ញុំទៅវិញអាយ៉ាណែរួងតាស្មានតែស្លាប់បាត់ហើយគ្រោះថ្នាក់ប៉ុណ្ណឹងទៅហើយណែមកនិយាយក្រាន់បាទៀតលោកនេះពិតជាចាំមែនថានិយាយចប់ក៏សន្លប់បាត់ទៅលុះទៅដល់មន្ទីរពេទ្យលោកគ្រូពេទ្យលោកឋានក៏ជាមិនទៅហើយអ្នកនេះគឺជាសាច់ញាតិរបស់អ្នកជំងឺមែនទេអត់ទេលោកគ្រូពេទ្យគាត់ជាមិត្តរួមការងារជាមួយខ្ញុំហើយស្ថានភាពរបស់គាត់យ៉ាងម៉េចទៅហើយបាទអ្នកនេះឥឡូវនេះស្ថានភាពរបស់អ្នកជំងឺនោះគឺគាត់ហូរឈាមច្រើនណាស់ធ្វើឲ្យគេបាត់បង់ឈាមឥឡូវនេះខាងយើងខ្ញុំត្រូវការឲ្យមានអ្នកបរិច្ចាគឈាមជាបន្ទាន់បើមិនចឹងទេគេប្រកាសជាគ្រោះថ្នាក់ខ្លាំងហើយសូមលោកជួយតេតោកទៅខាងកំពុងបដាយសាច់ញាតិរបស់គេទៅព្រោះឥឡូវនេះគេត្រូវការឈាមខ្លាំងណាស់ឲ្យពួកគេបរិច្ចាគឲ្យទៅព្រោះថាឈាមរបស់ពួកគេប្រកាសជាប្រភេទដូចគ្នាហើយចាស់លោកគ្រូពេទ្យចាំនាងខ្ញុំតេតោកទៅកំពុងបដាយរបស់គាត់ពេលនោះដាវក៏បានខលទៅឪពុករបស់ឋានភ្លាមភ្លាមលេខទូរស័ព្ទដែលលោកអ្នកកំពុងហៅនៅពេលនេះមិនអាចទាក់ទងបានទេសូមព្យាយាមម្ដងទៀតនៅពេលក្រោយហាមិនបានជាលេខលោកប្រធានចេញមិនចូលអញ្ចឹងអូខលទៅគាត់តាម Facebook វិញអឡូលោកប្រធានលោកប្រធាននៅទីណាដែរពេលនេះអូហូដាវទីអីអឺឲ្យខ្ញុំសុំទោសផងណាដែលមិនបានប្រាប់នាងអឺខ្ញុំបានមកប្រទេសចិនមួយរយៈព្រោះត្រូវមានការងារចាំបាច់នៅទីនេះហើយនាងមានការអ្វីដែរហើយចាលោកស្រីប្រធានទៅជាមួយលោកប្រធានដែរមែនទេបាទត្រូវហើយខ្ញុំមកទាំងអស់គ្នាតែម្ដងហើយនាងមានការអ្វីមែនទេលោកប្រធានពេលនេះលោកឋានមានរឿងហើយអើយអាកូនប្រុសបំងបាយនេះទៅទីណាមានរឿងនៅទីនឹងប្រកាសជាតញ្ញាយស្រីអីផ្ដេសផ្ដាស់ឬមួយក៏ត្រូវសងសាគេវាយឬមួយក៏ត្រូវប្តីគេវាយឲ្យវាស្លាប់ចោះមិនបាច់ដោះស្រាយឲ្យគេទេអត់ទេលោកប្រធានគាត់មិនបានធ្វើរឿងអញ្ចឹងទេហើយគេធ្វើរឿងអីទៅហើយគេមានរឿងអ្វីដែរលោកប្រធានគេលោកឋានត្រូវដៃធ្លាក់សង្កត់ពេលចុះទៅមើលការដ្ឋានជាមួយខ្ញុំពេលនេះគាត់ត្រូវការឈាមជាបន្ទាន់គឺមានតែបងប្អូនឪពុកម្ដាយទេដែលត្រូវជាមួយគាត់លោកប្រធានក្របឈាមនេះពិបាករកណាស់លោកប្រធានប៉ែតនៅទីនេះគឺគាត់គ្មានទេហ៎ត
ថាម៉េចកូនប្រុសរបស់ខ្ញុំជួបគ្រោះថ្នាក់ហើយដល់ដំណាក់កាលត្រូវការឈាមទៀតដាវសូមនាងជួយមើលថែកូនប្រុសរបស់ខ្ញុំផងណាពេលនេះខ្ញុំទៅមិនទាន់ទេខ្ញុំនៅឆ្ងាយខ្លាំងណាស់ចាស់មិនអីទេលោកប្រធាននាងខ្ញុំនៅរើមជ្ឈបាយជួយកូនប្រុសរបស់លោកឲ្យតតែបានប៉ុណ្ណឹងសិនចាស់លោកប្រធានមួយស្របក់ក្រោយមកពេលនោះលោកគ្រូប៉ែតក៏ចេញមកពីបន្ទប់សង្គ្រោះបន្ទាន់លោកគ្រូប៉ែតពេលនេះអ្នកជំងឺយ៉ាងម៉េចទៅហើយបាទពេលនេះអ្នកជំងឺរួចផុតពីគ្រោះថ្នាក់ហើយចូលរួមអបអរសាទរផងណាតែមួយរយៈនេះជើងរបស់អ្នកជំងឺគឺមិនទាន់ដើរបានទេថាម៉េចលោកគ្រូប៉ែតជើងរបស់គាត់ដើរមិនបានទេអ្ហ៎បាទមិនអាចដើរបានទេតែគ្រាន់តែមួយរយៈពេលខ្លីតែប៉ុណ្ណោះមិនអីទេណាកុំបារម្ភអីចាអញ្ចឹងធូរចិត្តបន្តិចហើយលោកគ្រូប៉ែតអត់ទៅលោកគ្រូប៉ែតសុំសួរមួយហើយនិយាយអញ្ចឹងបានអ្នកណាទៅអ្នកដែលផ្ដល់ឈាមជូនគាត់អូនេះគាត់មកដល់លោកហាលោកកាក់កដាទេមិនបានជិះលោកមកដល់ទីនេះក្រែងលោកមិនមែននៅភ្នំពេញទេអូអ្នកនាងដែរកាប់ពិតទៅគឺមួយរយៈនេះគឺខ្ញុំបានចុះមកធ្វើការនៅទីនេះហើយចៃដនអីខ្ញុំបានឃើញអ្នកនាងបង្ហោះលើ Facebook ដើម្បីរកឈាមប្រភេទនេះហើយឈាមខ្ញុំក៏ដូចជាមួយនឹងឈាមរបស់លោកឋានហើយខ្ញុំនឹកឃើញថាគាត់ជាកូនប្រុសរបស់លោកប្រធានផងនោះខ្ញុំក៏មកបរិច្ចាគជូនគាត់តែម្ដងទៅអូអញ្ចឹងនាងខ្ញុំពិតជាអរគុណណាស់លោកកាក់កដាដែលលោកមកតនពេលជួយជីវិតលោកឋានលោកពិតជាមនុស្សមានទឹកចិត្តមែនទែនខ្ញុំសូមអរគុណចំនួនលោកឋាននិងលោកប្រធានផងណាអោះមិនអីទេសតតែគ្នាឯងទេសម្រាប់អ្នកនាងដៅគឺខ្ញុំពេញចិត្តចិនិចបើអញ្ចឹងខ្ញុំសូមលាអ្នកនាងសិនហើយចាំពេលក្រោយចាំខ្ញុំមកសួរសុខទុក្ខលោកឋានទៀតណាចាស់លោកទៅសម្រាកចាស់កំភ្លេចបំពន់សុខភាពផងណាព្រោះលោកបរិច្ចាគឈាមអស់ច្រើនណាស់បាទអ្នកនាងខ្ញុំដឹងហើយអរគុណច្រើនណាស់ខ្ញុំទៅហើយអឡូដៅហើយពេលនេះកូនប្រុសរបស់ខ្ញុំឋានគេយ៉ាងម៉េចទៅហើយចាស់លោកប្រធានពេលនេះលោកឋានមានគេបរិច្ចាគឈាមឲ្យគាត់ផុតពីគ្រោះថ្នាក់ហើយតែលោកគ្រូប៉ែតគាត់បានប្រាប់ថាលោកឋានត្រូវពីការជើងដើរមិនបានមួយរយៈហោះថាម៉េចការដើរមិនកើតទេថាម៉េចឲ្យវាកូនប្រុសរបស់យើងពីការដើរមិនកើតទេអូយព្រះហើយកូនប្រុសម្ដាយឈប់សិនលោកប្រធានស្ដាប់នាងខ្ញុំនិយាយសិនលោកឋានគាត់មិនមែនពីការមួយជីវិតទេគ្រាន់តែមិនអាចដើរបានមួយរយៈខ្លីតែប៉ុណ្ណោះព្រោះកន្លែងរបួសត្រូវដៃសង្កត់ខ្លាំងពេកតើមិនអាចដើររួចនឹងណាលោកប្រធានអូហូអញ្ចឹងហ៎បើអញ្ចឹងប្រសាហើយធូរចិត្តបន្តិចយ៉ាងម៉េចដែរប៉ាវាមិនអីទេអូនឋានគេមិនអាចដើរបានតែមួយរយៈខ្លីទេគេមិនមែនពីការមួយជីវិតទេអូនកុំពិបាកចិត្តអីអើយបើអញ្ចឹងអូនធូរចិត្តបន្តិចហើយឲ្យវាអញ្ចឹងអ្នកនាងដៅខ្ញុំពឹងឲ្យអ្នកនាងមើលថែកូនប្រុសរបស់ខ្ញុំផងណាខ្ញុំមិនទាន់ចប់ការងារមិនទាន់អាចត្រឡប់ទៅវិញបានទេចាចាលោកប្រធានមិនអីទេទុកចិត្តចាលោកប្រធាននេះជាតនទីរបស់នាងខ្ញុំទៅហើយបើសិនកុំបានលោកឋានជួយខ្ញុំខ្ញុំពេលនេះប្រហែលជាគ្មានជីវិតរស់នៅទេចាលោកប្រធានព្រោះតែគាត់មករញខ្ញុំចាញ់បានជាដាច់នឹងធ្លាក់ចំគាត់នឹងណាលោកប្រធានហ៎ឋានជួយនាងហ៎អូហូមិនបំងបាយទេណោះនៅមានចិត្តចេះជួយគេឯងដែរមិនអីទេអ្នកនាងពិតជាអរគុណអ្នកនាងខ្លាំងហើយណាយ៉ាងណាខ្ញុំក៏សូមផ្ញើឲ្យដៅឯងជួយមើលថែកូនប្រុសខ្ញុំបន្តទៀតដែរចាលោកប្រធានជម្រាបលាអេឈប់សិនដៅខ្ញុំមានរឿងមួយចង់ឲ្យអ្នកនាងជួយខ្ញុំចង់ឲ្យនាងប្រាប់ឋានថាគេត្រូវពីការជើងអស់មួយជីវិតចាំមើលថាកូនប្រុសកំហូចរបស់ខ្ញុំនេះវាមានព្រឹត្តកម្មយ៉ាងណាទៅ
ខ្ញុំចង់បដៅគេខ្លះអារឿងចរិតប៉ោឡាយរបស់គេនេះចាស់បានអូខេលោកប្រធាន